ទី1ចំហោអាយុ19ឆ្នាំពូម៉ែ75ដល់ 60 បាទគ្រប់ខ្លួនម្ដងនេះម្ដងចាញ់ជាស្រ័យបងក្រុមការបាល់ក្រុមរបស់ជើងជាលគុំខោជុំស្រុកប្រកោខេត្តបុស័កក្នុងក្រុមមេវ៉ានីគូចុងក្រោយចាញ់រកបុយអតិតក្នុងតំបន់ទីគាត់តាមរបស់សូវណ្ដាអូក្រោយតាមកំហោបុលគៀវតាមតាមកំហោដល់ចូលបងវណ្ដាធាក់ចេញរបស់វណ្ដាតោះឆ្នាំរបស់វណ្ដាបាទសូវណ្ដាតោះធូនខ្លួនមែនដែរតែឆ្វេងតោះឆ្នាំល្អល្អតែឆ្វេងរបស់វណ្ដាតែឆ្វេងរបស់វណ្ដាតែសងមកវិញរបស់កំហោតោះឆ្នាំរបស់វណ្ដាតោះសងទៅមកតោះឆ្នាំរបស់កំហោជាជួយតោះឆ្នាំបាត់កំហោបាទឌូខ្លួនឯងដូចយ៉ាងណាបជាកំគួរលើសវិញក្នុងបោះសខុនតែចេញលោតដាក់ជួយតាមស្ដាំកែស្ដាំរបស់វណ្ដាអត់ត្រូវជ្រងទៅលោតទៅឲ្យកែជួយតាមស្ដាំកែស្ដាំរឹបអដោះដេញដៃគ្នាធ្វើឲ្យកើតទេលោកកញ្ញាកណ្ដាលញែកអ្នកចេញគាត់ស្ដាំតែមួយគាត់លើមួយគាត់ក្រោមអ្នកចេញរបស់វណ្ដាចូលចាប់ចូលចាប់អាប៉ាប់តោម្ដងហើយអត់ណែសោះព្រោះទៅគាត់អាហាររៀនគ្រប់គ្រូគាត់ក៏ល្អដែរកែងបាត់កាត់របស់វណ្ដាកែងកែងនោះរបស់វណ្ដាគឺមហោកំពុងតែរកកន្លែងវាយចេញតើចេះតើរួចគាត់ស្ដាំរបស់គឺរបស់វណ្ដាដាវស្ដាំរបស់គឺមហោជាចូលជ្រុងរបស់គឺមហោដាវស្ដាំមួយទៅមុខអត់ត្រូវលូតចូលវិញរបស់វណ្ដាអត់ទាន់ធ្វើការទេលូតចូលវត្តតែកណ្ដាលលោកគ្រូស្រាប់វាលេខិតវាល្អមែនទេមិនបាច់ឲ្យលោកយ៉ាងណានិយាយមកកណ្ដាលទេយ៉ាទៅមកទោះស្នាមមកគុំមកបងបាទសូវណ្ដាមកទោះស្បានច្រើនជើងមែនបាទកែស្នាមកាត់តែអត់ដល់លោកចូលធាក់ជួយទោះស្នាមទៅបងវណ្ដាមកទោះញយដល់អាចខូចដៃបងជាជិះរបស់បណ្ដាបណ្ដាប្រកបការវិនិច្ឆ័យខាងក្រោមគាត់បាទមុនដិនបណ្ដាឡាកអលើក៏បណ្ដាដែរតែសកលគ្នាទី1បាទគឺល្អបាទមិនទាន់ធាក់បាទដល់កែងមួយកំ ple តែម្ដងបាទសរុបការប្រកួតទី1ទឹក2គោក្រមសូមបណ្ដាបង្ហូតជួយតាំងទៅហោគាត់ចោលទៅមកគាត់ស្ដាប់ជើងក្រោមតាមទូជោដៃគាត់មុខចាក់ចង្គងអោបចង្កេះរុះកែងរបស់បាទវណ្ណាអោបចង្កេះជាប់របស់គឹមហោលោកអញ្ញាកដាលត្រាគុំមកកដាលដាក់ជាបន្តគាត់ទៅមកធាក់ចេញរបស់បាទគឹមហោដែលបាក់ប្រាប់ការពារប្រាប់ដៃទេដល់ស្ដាំរបស់វណ្ដា
សូត្របណ្ដាមកគ្រប់រមដល់ស្នាមសងតែបាទដល់ទៅចេញលើមើលរឿងរងន់យ៉ាងម៉េចហើយជាចំដើមទ្រូងល្អមែនទេលោកយ៉ាងណាសូមរាប់សិន2 3 4 5 6 7 8 มันไอ้เต้อายุคุณบ้านยังไม่ได้เออยังไงว่าก็จังหวะเปะทำไมมึงก็ดอกทำไมจริงว่าโดนบันดาบอกร้องตรวจหลังเที่ยงเลยดูโจรบอกวันน้ำไก่ดูรบวันน้าจุกจุกวันน้าจุกจุกวันน้าแต่ว่าป่าประดับกาเปียประดับหลับว่าพอจังชื่อวะដាក់ចំក្នុងទៀតគឺឈឺតែម្ដងបាទគាត់រួមបណ្ដៃសិនបាទឥឡូវរួមដល់សម្រួលមកចិត្តតាមតាមបងគាត់ទៅណាវិញយឺតមិនមិនអូប្លាប់តែនេះមុនមកអត់ត្រូវរឿងលើចុងក្រោយនេះប៉ះចំប្រអប់លេងបាទបាទសម្រួលបន្តិចបាទបាទតែមានសមគុណរបស់ចាស់មកធំធំរបស់យើងបាទគឺស្រាវិបលែកខេតស្រាវិបលែកខេតបាទនាំមកនៅភាពជោគជ័យបលែកខេតវាបាទបាទធម្មពលទ្វេដងបាទសូមរីករាយជាមួយនឹងរសជាតិស្រាវិបដែលមានខ្លួនក្រោបឈ្មោះឆ្នាញ់លើយើងនៅប្រទេសកម្ពុជាជាមួយស្រាវិបលែកខេតវាមកនៅដៃគូសាកាបឋមកម្មវិធីបាទមានប្រេមស៊ីមីជាដៃជាតិជាប្រេមបាល់ដល់ប្រាក់ពិភពលោកអរគុណដល់បច្ចេកកម្លាំងឆេមពីនគឺជាជាទីមួយរបស់លោកអ្នកអង្គដល់ក្រុមមួយជាអង្គដល់សម្បកឡានដែរបាទយកមកហើយបាទឡាយតាអានបាទ sponsor ងារមើលរាប់ទៀតបាទបាទសុំទោសផងបើលោកយ៉ាងណាបាទឈប់ទៅហើយបាទឈប់ទៅហើយអត់ឃើញបាទដូចសដដៃបាទដៃគាត់បាទសដដូចលក្ខណៈរមួលកពើមិនទេបាទលោតោលោតោអីនេះមកដៃចាំទៅមកហើយបាទអីនេះអត់បានអីទេយ៉ាងម៉េចធ្លាក់ដៃតែនេះធ្លាក់ដៃតែនេះនេះរាប់លើកទី1ទេបាទនេះប៉ះបាទឈឺយកចាក់មកឡើយនេះមិញខូចដៃនេះនេះអូបាទគាត់លោតចូលទៅបាំងនៅដៃបន្តិចតែឆ្អឹងគាត់លៀនចេញមកហ្មងបាទលោកហេសរ៉េតមិនមានចំណាប់អារម្មណ៍អីទេឃើញថាកីឡាករងាកខូចដៃងាកឈឺដៃបាទបាទគាត់អត់ដូចជាមិនឃើញត្រូវអីទេបាទគាត់លោតចូលទៅប៉ះប៉ុន្តែគាត់ប្រឹងខ្លាំងពេកបាទប្រឹងហើយការហាត់គាត់នឹងស្ទើរបាទព្រោះថាពេលគាត់វាយជួងកាគាត់គេហៅថាមូម៉ង់ដូមីណូអត់អស់អញ្ចឹងការមុនវាយនោះគឺចលនាខ្លាំងស្ទើរចេញស្ទើរចូលបាទពេលហ្នឹងយើងគេរៀបគេលិតអូគេរៀបគេលិតគេរៀបហើយហើយនឹងបាក់កាយបកាអារម្មណ៍មូម៉ង់អស់បង្គោលក្រហមមកសោតបណ្ដាបាទគាត់ជាជំនះដល់ក្រាករបង្គោលខៀវ